ន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ Hello ទស្សនិកជនបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់របៀងចន្ទាតអូខេថ្ងៃនេះខ្ញុំទៅត្រីហើយក៏បានមកវិញខ្ញុំគិតថាឲ្យខ្ញុំដើររកឃ្មុំខ្ញុំទៅត្រីទៅចាប់ពន្ធងារយកមកឲ្យ Substitute C ហើយខ្ញុំមកវិញទៅពីអ្នកកូនកាយខ្ញុំហើយបាទបានជាបានលើវីដេអូមុនដំបូងឯងក៏ត្រាក់មកភួអាពេលត្រាក់មកនឹងអត់តិចដែរខ្ញុំមកលងហើមមកខ្ញុំឡើងហើមឈ្ពីងមកដែរហើយខ្ញុំយកខ្ញុំមកប្រើអីទេដូចកែខ្ញុំមកប្រើអីក៏ខ្ញុំមកប្រើដែរហើយតិចដែរលងហើមឈ្ពីងអាពេលក្រាក់ហ្នឹងតិចតដែរឯងតិចដែរខ្ញុំបានដាក់ដែរឲ្យប្រើដែរមើលដែរប្រើឲ្យទស្សនាវីដេអូនឹងតែម្ដងហត់ឆប់ហ្នឹងឯងតិចដែរនឹងជាប់ដែរខ្ញុំពីរឥឡូវហើមឈ្ពីងអាពេលខ្ញុំក្រាក់ទៅតិចខ្ញុំមិនបានលឺទៀតតិចខ្ញុំបានលឺហើយខ្ញុំរត់ចូលកូនឆ្កែហ្នឹងតិចខ្ញុំបានលឺខ្ញុំចូលកូនឆ្កែទៅក្រៅកូនឆ្កែរត់មកតាមខ្ញុំទៀតដល់ពេលហ្នឹងទៅខ្ញុំលូកកត្រាក់ម្ដងទៀតព្រោះកត្រាក់ហ្នឹងកត្រាក់តែដល់ប្រកងវានៅអាអីទឹកវាហ្នឹងតែមានទឹកឯណាដូចខ្ញុំបើអត់ដឹងថាមានអត់បើដឹងថាអត់មានទឹកខ្ញុំមកកត្រាក់ក៏ពេលខ្ញុំទៅកត្រាក់ទៀតតិចចំោះខ្ញុំ2មេដល់ជែកខ្ញុំ1មេហើយនឹងដៃខ្ញុំម៉ែមេទៀតដៃខ្ញុំកត្រាក់ហ្នឹងខោឈឺមែនទែនដែរគាត់ទៅតិចហើយកត្រាក់បានឯបានអាផុតខ្មុំហ្នឹងខ្ញុំយកមករត់ចោលទៅទៀតហើយធ្វើម្ដងទៀតខ្ញុំថាខ្ញុំធ្វើប្រកខ្ញុំថតនិយាយប្រាប់កូនឆែយកមកថ្ងៃមិនថ្ងៃណាហ្នឹងឥឡូវខ្ញុំបានថតទៅស្អាងខ្ញុំឈឺហើយពេកហើយឈឺចំោះវាតិចខ្ញុំឈឺពេកហើយថតអាខ្មុំធំហ្នឹងហើយអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូមិញហ្នឹងតាំងពីដើមដល់ចប់ទស្សនាប្រភេទកណ្ដោចូលមើលប្រភេទឲ្យឈឺកណ្ដោខ្ញុំមកថែដែរហ្នឹងហើយអរគុណច្រើនមែនតើដែលបានទៅគាំទ្រនិងទស្សនាដែលបានជួយចុច Subscribe មិញចុចណាស់ហ្នឹងហើយអញ្ចឹងមកមើលអាចទស្សនាវីដេអូហ្នឹងតាំងពីដើមដល់ចប់បានប្រាប់ថាខ្មុំយកខ្មុំមកមែនលំមិនប្រាដាប្រាហើយដល់ថ្ងៃនេះកត្រាក់មកភោះលើមកវូពេញមុខងពេញមុខអត់ទៅនឹងពេញមុខងភ័យមែនតើណាអថារត់ឡើងពេញតិចឡើងពេញស្គាល់ឈឺចង្អោពីហ្នឹងហើយហើយវីដេអូហ្នឹងខ្ញុំមិននិយាយតែប៉ុណ្្នឹងហើយបើអាចទៅលេងចាស់បើប្រាដាស្ដាប់លឺក៏លឺហើយបើពួកឯងខ្ញុំដាក់ភ្លេងដាក់អីទៅខ្ញុំខ្ជិលវាថយឲ្យទៅលេងភ្លេងទៅលេងអីទៅអញ្ចឹងខ្ញុំនិយាយថាថ្មីមកទៅហ្នឹងហើយហើយក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយប្រាដាឃើញឯងរួមទូរស័ព្ទរួមទូរស័ព្ទខ្ញុំដាក់ទូរស័ព្ទនៅក្នុងក្រមហ្នឹងរួមមកពេញមកទូរស័ព្ទហ្នឹងហើយអញ្ចឹងគឺខ្ញុំបាននិយាយតែប៉ុណ្្នឹងទេហើយចាំទស្សនាវីដេអូខ្លះៗទៀតបាយបាយ video mình như thế bạn nhá. Qua lòng sọc bên khuôn mà. Đó là sọc bên khuôn mà nè. Cảm. Đây, cái ca cho bạn đó. Nó nhỏ đại. Chứ một phong này, đại lòng cũng tụt bên khuôn mà. ជាប់ទៅនេះទៅនឹងអូយ
khăn trong cho mốt trong cho mốt bầy buồn và chư trong Thank you.